យាយមកហរាណាចៅថ្លៃ គ្រូស្នេហ៍ដែលឈ្មោះយាយជ្រុញ កំភ្លេចអីសម្រាប់ឲ្យខ្សែកំទុកនៅអើយ ប្របាទខ្ញុំសង្ឃអង្គសត្រាលឺសង្ឃដីកាព្រះមនី ទឹកប្រណេតទង្គូហោគ្មានតំណេ នឹកឃើញប្រមេនៅខ្ញុំសេដ្ឋីអើ គ្មានអាណិតក៏មានសោ មួយថ្ងៃឲ្យធ្វើឆ្នាំ20 បាយហូបមិនឆ្អែតទៅ សង្ឃឹមអី ពេលយប់ដេកផ្ទាល់ដី ពេលថ្ងៃគេធាក់អើយគេវៃ ចំែកម្មអីក្រាំងជាងគេ បើចឹងលោកតាខ្ញុំកណាសុំឲ្យធ្នូសបខណ្ឌនៃថ្លាឲ្យចៅមួយមក នាងឯងមានសហាយបត់អញ តាមទៅរំដោះម៉ែពីសេដ្ឋីអើ រំដោះពមៀកដារួចបាន នាំទៅឋានពេរិណសី សម្រាប់ឆន្ទានាងកលី យាយមកបួយហើយជ័យ គ្រូស្នេហ៍ចង្រៃសម្លាប់ទាំងអស់កើ ព្រះមនីអីសីសិទ្ធសូត្រអាគមគៀបថាយ៉ាងសម្រិទ្ធ ផ្លុំផែតកើតជាធ្នូសបខណ្ឌជ័យ មកុដសរងកងសង្វាចិញ្ចៀនផុសផ្កាពាំងមរៀមដៃអើ ត្រង់គ្រឿងអលង្ការរូបល្អដូចទេវតា ពភៈប្រព្រំញញឹមប្រប្រៃ រៀងកន្ត្រៀតដូចមន់ចែ ពភៈដូចខែពេញបូរមី ខ្លួនឯងទៅ ព្រះអង្គខ្វេះកមួនពីតន្លាប់កវត្តកវប់បោះចោលមកដី គ្រាន់តែបំបែកធម៌មេជ័យកលៃកើតឡើងជាសេះ អញនឹងវានឹងឯងអាងប់ អញនឹងវានឹងឯងអាងប់ មេស្រីមានសាហាយ អញមិនទុកនាងឯងទេ មេស្រីមនោម័យមនោម័យឡើងមកលើសាលាឈរហាមកមកងាប់ដោយសារដៃអញជាមិនខានឡើយ នាងឯងរៀងហើយទៅនៅ អញនឹងវាយនាងឯងឲ្យងាប់ថ្ងៃនេះ មនោម័យឯងស្ដាប់ឲ្យជាក់ មិនទៅជួយខាត់ពួកគេផងទៅ សេះកឡើងមកលើសាលាមុខកាយសៃ លោកគូតអាគមមុនគៀបថា ដែរហើយ បែកជ្រុកឯងពិតទៅខាត់ខ្លួនឯងទៅ មកព្រោះមានឯងធំមហាសម័យសម្ពុទ្ធឡើងស្គមហើយស្មត់ទៀត បើសិនជាខ្ញុំទៅខាត់ពួកគេ ពួកគេជ្រុលដៃវាយខ្ញុំទៅ គូតជាប់អើយ កាលណាផ្លុំសំដៅមកមនោម័យអាគមគៀបថា អសិលអីសីរត់សពចសៃសេះទាំងអស់ ទៅអាស្វា មានគិតបែបណាទេណា ទុកឲ្យពួកវាវាយគ្នាបាសន្ទុះទៅ នៅពេលដែលពួកវាហត់ ឥឡូវចៅឲ្យចៅមនុមីតាអ៊ីសីបានជប់អ្នកឲ្យធ្វើជាសេនាជាយានជំនេះ ចៅវលៈឈ្មោះបបាទខ្យងសាំងណាចៅថ្លៃ ឲ្យជួនអើយខ្យងសាំងក៏មកទៅរកមេដាននៅកោះកំសត់មូលធនសេដ្ឋី បានតែចៅឯងទៅនឹងក្រែងមានជួបយៈ បើមានច្បាំងមានអតៈ បកែទាំងព្រម បកែទាំងភៈ បកែទាំងផោម ស្ដាប់តាឲ្យបានណាមនុមី ឲ្យជើងមុខប